ำดอกพิเศษđã ai chui ở bài so phư mà lú bắt đầu sum nám chum ru cao sợi ca chặt chặt con chặt bài chiu chuồn con tuột cỏ hóm bầm bặt snap ở máu snap môn nâng phơi ở bài cỏ lọt mọc xóp phư tranh trắng nông rồi dẹp bê đọc lại tiếng bờ đó nâng sập trái anh prá rồi phong môn nịch bàn tọt tầm mớ vị thi phơi tiếng ọc nèเอาไว้แต่บางปอนตระกาคือเมืองปนเลยมันตบมองบางปอนตระกาใส่อังเปอร์ตุ้มហើយតមកទៀតបងប្អូនត្រូវការក្រូចឆ្មានិងចុងក្រោយបងប្អូនត្រូវការស្ករសដំបូងបងប្អូនត្រូវយកមើមពន្លៃស្រស់ចិតសំបកចេញហើយលាងវាឲ្យបានស្អាតបន្ទាប់មកបុកវាឲ្យម៉ត់ល្អរួចហើយដាក់មើមពន្លៃ3ស្លាបព្រាបាយបងប្អូនក៏អាចប្រើម្សៅពន្លៃក៏បានដែរពន្លៃមានសារធាតុប្រឆាំងអុកស៊ីតកម្មប្រឆាំងនឹងការរលាកដែលល្អសម្រាប់បំបត្តិស្បែកស្រអាប់បំបត្តិស្នាមមុននិងស្នាមឲ្យខ្មៅប្រឆាំងនឹងមុននិងទទួលបានស្បែកសម៉ត់និងភ្លឺរលោងបន្ទាប់មកដាក់សាច់អំពិលទុំ2ស្លាបព្រាបាយហើយបន្ទាប់មកទៀតបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា2ស្លាបព្រាបាយនិងចុងក្រោយត្រូវដាក់ស្ករស4ស្លាបព្រាបាយក៏គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អស្ក្រាបរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់សូមស្ក្រាបថ្នមៗនៅលើផ្ទៃមុខនិងនៅលើដងខ្លួនឬកន្លែងណាដែលបងប្អូនចង់ឲ្យសម៉ាស្សាយ៉ាងហោចណាស់ឲ្យបាន3នាទីលើផ្នែកនីមួយៗបន្ទាប់ពីម៉ាស្សារួចរាល់ហើយទុកវានៅលើស្បែករបស់បងប្អូន10ទៅ15នាទីទៀតដើម្បីឲ្យស្បែកស្រូបយកសារធាតុចិញ្ចឹមបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រាមផ្ដល់សំណើមដល់ស្បែកក្រោយលាងសម្អាតទឹករួចប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលទន់រលោងនិងសជាងមុនដោយគ្រាន់តែប្រើរូបមន្តនេះម្ដងតែប៉ុណ្ណោះសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត